Tức để bông biển đồng phím thả bàn tay thùng khẩn bàn to bịp ập mà giúp bài chia lọ có rư làng triệt tràថ្ងៃនេះខ្ញុំសូមនាំនៅដំណោះស្រាយសាមញ្ញដែលបងប្អូនគ្រប់គ្រួសារអាចធ្វើវាបានដោយខ្លួនឯងឬក៏ជួលទៅលើជាងមានការចំណាយតិចហើយនឹងងាយស្រួលថែទាំផងដែរអាងស្តុកទឹកភ្លៀងទឹកស្រះទឹកអណ្ដូងយើងតែងតែព្រួយបារម្ភអំពីការប្រើប្រាស់ពីព្រោះតាក់ទងនឹងសុវត្ថិភាពនិងសុខភាពរបស់ផងយើងទឹកទាំងអស់នោះតែងតែនាំនៅសារជាតិរអាក់រកនិងក្លិនមិនល្អដែលយើងពិតជាពិបាកនៅក្នុងមានទំនុកចិត្តនៅក្នុងការប្រើប្រាស់បងប្អូនទស្សនាវីដេអូនេះដល់ចប់នឹងទទួលដំណោះស្រាយយ៉ាងល្អនេះគឺជាធុងចម្រោះរបស់អង្គការ HK ដែលផ្ដល់ឲ្យសម្រាប់គ្រួសាររបស់ខ្ញុំរៀបចំធុងចម្រោះនេះដើម្បីបំពេញមុខងារច្រោះបាទដោយសារទឹកដែលខ្ញុំបូមពីដីមកមានកកនិងក្លិនហើយដូចបងប្អូនឃើញនៅក្នុងវីដេអូនេះចឹងក៏ដូចជាបងប្អូនផ្សេងទៀតគឺទឹកដែលយើងបូមពីដីមកប្រើមិនថាយើងងូតឬបំពេញតម្រូវការប្រចាំថ្ងៃផ្នែកផ្ទះបាយឬក៏ទូទៅទេបាទសម្ភារៈដែលយើងប្រើប្រាស់ឬបន្ទប់ទឹករបស់យើងនឹងវាកាន់ស្នឹមស្លែហើយនឹងច្រេះបាទមើលទៅយើងគួរឲ្យបារម្ភសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃដូច្នេះសម្រាប់គ្រួសាររបស់ខ្ញុំបានរៀបចំឲ្យវាឲ្យធុងចម្រោះហ្នឹងមកពេញមុខងារច្រោះរួចទើបបង្ហូរចូលធុងសាំងខាងក្រោមហើយធុងសាំងខាងក្រោមហ្នឹងបាទគឺបញ្ជូនទៅស្តុកនៅធុងសាំងខាងលើហើយឬក៏ stand ខាងលើដែលខ្ញុំប្រើប្រាស់ខ្ញុំបានបំពាក់ឈុតនេះទៅឲ្យបងពេទ្យនៅក្បែរនេះដែរហើយគាត់ប្រើទៅគឺគាត់ពេញចិត្តដោយសារតែទឹករបស់បងគាត់ដូចបងប្អូនឃើញក្នុងវីដេអូនេះបាទបងពេទ្យផ្ទះគាត់ទិញធុងថ្មីឲ្យខ្ញុំបំពាក់បងប្អូនមើលខ្ញុំបំពាក់មិនបានមួយសប្តាហ៍ផងស្រាប់តែពណ៌ធុងឡើងសភាពបែបនេះបាទស្ទើរតែមិនគួរឲ្យជឿថាវាជាទឹកដែលយើងបូមពីក្រោមដីបាទសម្រាប់បងប្អូនដែលមានបញ្ហាដោយរៀបរាប់ខាងលើបងប្អូនអាចដោះស្រាយបាទតាមវិធីនេះបានព្រោះវាចំណាយមិនច្រើនប្រហែលទេបងប្អូនបាទមកសំលមហើយសាមញ្ញបាទងាយស្រួលនៅក្នុងការថែទាំពោះនៅពេលដែលល្អក់ឬក៏កច្រើនហ្នឹងបងប្អូនអាចបើកគម្របធុងចម្រោះហ្នឹងមកហើយយើងដួសក្តេងសាឡាយឬក៏កំណកច្រេះបាទនៅក្នុងធុងចម្រោះហ្នឹងចេញទៅវាស្អាតហើយបងប្អូនហើយដូច្នេះសម្រាប់បងប្អូនដែលមានធុងចម្រោះហើយចង់រៀបចំឲ្យវាមានមុខងារដូចខ្ញុំរៀបរាប់ខាងលើខ្ញុំគិតថាល្អបងប្អូនដើម្បីបំពេញតម្រូវការក្នុងគ្រួសារបងប្អូនប្រចាំថ្ងៃយើងប្រើប្រាស់ទឹកដោយមានទំនុកចិត្តណាបាទហើយជួយយើងមានសុខភាពល្អហើយយើងអស់បារម្ភជាមួយនឹងក្លិនឬក៏កម្ទេចធូលីនៃទឹកដែលយើងប្រើប្រាស់បាទដែលវាប៉ះពាល់ទៅដល់សុខភាពរបស់យើងហើយមួយទៀតមិនថាផ្ទះបាយបន្ទប់ទឹកឬក៏សម្ភារៈទូទៅដែលបងប្អូនប្រើប្រាស់ប្រចាំថ្ងៃគឺវាស្អាតអត់មានកាន់ស្នឹមទេបាទហើយអញ្ចឹងយើងជីវិតរបស់យើងក៏ដូចជាស្រស់បំព្រងនិងស្រស់ស្រាយផងដែរសូមអរគុណច្រើនសម្រាប់បងប្អូនដែលមានចម្ងល់ឬមានសំណួរចង់ខ្ញុំផលិតវីដេអូអំពីអ្វីទៀតសូមពុកម៉ែបងប្អូនខមមិនខាងក្រោមអរគុណ